មើលហ្គេមលេខរៀង557បើកលេងនៅលើ flash នេះ flash ណា USB drive លេខរៀង557mouse យើងហ្នឹងចុច2ដងចុច2ដងឲ្យជាប់គ្នាមក2ដងhow to play how to play ចុច launcher នេះ launcher នេះ Warcraft Warhammer launcher.exe OK នេះនៅក្នុង folder យើង Warhammer រកមើល launcher.exe នេះចុច2ដងរងចាំតិចសិនមកហើយ loading ខាតនេះ play នេះ you must also like អត់បាយអត់អីទេ click លេងតែម្ដងនេះ play នេះ OK ចាំតិចសិន OK មកអស់ Battle Section វគ្គ Battle Section Warhammer Battle Section Battle Section 1500រៀលរងចាំតិចសិនមានកន្លែងណាព្យាដូចអត់មានទេរងចាំបាទតោះមក OK មកឲ្យចេញមកនេះ OK នេះឃើញអត់ខ្ចប់ទូរស័ព្ទnew campaign នេះ new campaign លេងតាមសាច់គ្រឿងអញ្ចឹងមើលខ្លួនឯងណាហ្នឹងហើយអញ្ចឹងខ្ញុំអត់បានចូលលេងទេខ្ញុំ exit នេះ exit ខ្ញុំចាក់ចេញហ្នឹងហើយ mouse នេះប៉ exit បញ្ចប់វីដេអូ។